ស្រីជនជាតិទីមេត្រីយោងតាមក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាប្រធានាធិបតីទី1និងដឹកនាំគណៈប្រតិភូចន់ខ្ពស់អញ្ជើញបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្តេចនរោត្តមសីហមុនីលោកបណ្ឌិតជូសេម៉ានូអែលរ៉ាមូសអូតាប្រធានាធិបតីទីម៉ូលេសនិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់បំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាឆ្នាំ2022ដំណើរទស្សនកិច្ចធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះករុណាព្រះបាទសម្តេចនរោត្តមសីហមុនីព្រះមហាក្សត្រខ្មែរយោងតាមក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាក្នុងអំឡុងពេលទស្សនកិច្ចផ្លូវរដ្ឋនេះលោកបណ្ឌិតជូសេម៉ានូអែលរ៉ាមូសអូតានឹងចូលក្រាបបង្គំគាល់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនៅព្រះបរមរាជវាំងលោកប្រធានាធិបតីក៏នឹងមានជំនួបដោយឡែកពីគ្នាជាមួយសម្តេចវិបុលសេនាបក្តីសាយឈុំប្រធានព្រឹទ្ធសភាសម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្តេចឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចឌីជូនាយករដ្ឋមន្ត្រីនិងលោកប្រធានាធិបតីទីម័រខាងកើតនឹងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីចុះហត្ថលេខាលើឯកសារទ្វេភាគីដ៏មានសារៈសំខាន់ចំនួន2រួមមានកិច្ចព្រមព្រៀងសេវាកម្មអាកាសចរនិងអនុសារណៈនៃការយោគយល់ស្ដីពីពាណិជ្ជកម្មស្រូវរវាងប្រទេសទាំងពីរលោកបណ្ឌិតជូសេម៉ានូអែលរ៉ាមូសអូតានឹងអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅវិមានឯករាជ្យនិងកន្ត្រកផ្កានៅមណ្ឌលព្រះបរមរូបព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផងដែរក្នុងអំឡុងពេលស្នាក់នៅភ្នំពេញលោកបណ្ឌិតជូសេម៉ានូអែលរ៉ាមូសអូតានឹងទទួលការចូលជួបសម្ដែងការគូសមរបស់លោកបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកអញ្ជើញធ្វើបាឋកថាជាសាធារណៈនៅសាកលវិទ្យាល័យល្បីៗនៅរាជធានីភ្នំពេញផ្ដល់បទសម្ភាសន៍ដល់ស្ថាប័នព័ត៌មានក្នុងប្រទេសក៏ដូចជាថ្លែងសន្ទរកថានៅក្នុងវេទិកាកម្ពុជាទីមួយខាងកើតលើកទី1ស្ដីពីទេសចរនិងធុរកិច្ចដើម្បីការអភិវឌ្ឍនិងសន្តិភាពប្រកបដោយចីរភាពផងដែរក្រសួងការបរទេសបានបង្ហាញក្តីរំពឹងថាដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោកបណ្ឌិតជូសេម៉ានូអែលរ៉ាមូសអូតាមកកាន់កម្ពុជានឹងបន្តពង្រឹងនិងធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងនៅក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដើម្បីផលប្រយោជន៍ទៅវិញទៅមកនៃប្រទេសទាំងពីរ។